ណាតំណាងក្រុមហ៊ុនការ៉ាលោកវងគឹមហួតបានបញ្ជាក់ថាការប្រណាំងម៉ូតូលើវារៀបដែលគេឲ្យឈ្មោះថាតុលតាខាប់រ៉ាស់រយៈពេល2ថ្ងៃលើទីលានក្នុងអាកាសយានដ្ឋានខាត់បានបងដែលបានបញ្ចប់ការ2ថ្ងៃទៅគឺយើងទទួលបានភាពជោគជ័យកាន់តែខ្លាំងជាង3លើកកន្លងមកខណៈដែលលើកទី4នេះទាំងកីឡាករក្រានីនិងក្រុមជាងបច្ចេកទេសយល់ដឹងកាន់តែច្បាស់អំពីលក្ខខណ្ឌតិកៈនៃច្បាប់ប្រកួតពិសេសគឺមានកិច្ចសហការពីអាជ្ញាធរមូលដ្ឋានបានយ៉ាងល្អនិងមានអ្នកគ្រប់គ្រងចូលរួមទស្សនាយ៉ាងច្រើនកកដែលធ្វើឲ្យកីឡាករក្រានីកាន់តែមានទឹកចិត្តប្រណាំងលោកថាធ្វើត្បិតពេលនេះកីឡាករក្រានីប្រណាំងម៉ូតូកម្ពុជានៅមិនទាន់អាចដណ្ដើមបានលទ្ធផលល្អក្នុងញាសាប្រណាំងកម្រិតជំនាញខ្ពស់ជាមួយកីឡាករបរទេសក្តីប៉ុន្តែកម្រិតជំនាញរបស់ពួកគេមានការអភិវឌ្ឍឬចម្រើនខ្លាំងជាងឆ្នាំមុនៗក្នុងនាមក្រុមហ៊ុនការ៉ាលោកបានអំពាវនាវសូមឲ្យមានការចូលរួមឧបត្ថម្ភគាំទ្រពីដៃគូឯកជននានាដល់កីឡាករក្រានីក្នុងស្រុកឲ្យមានសក្តានុពលដោយកីឡាករមកពីបណ្ដាប្រទេសជិតខាងនិងក្នុងតំបន់លោកបានថ្លែងអំណរគុណដល់ក្រុមហ៊ុន Total ដែលជាអ្នកឧបត្ថម្ភគាំទ្រធំក្រសួងបរិស្ថានក្រសួងទេសចរណ៍និងបណ្ដាក្រុមហ៊ុនមួយចំនួនទៀតដែលបានជំរុញឲ្យព្រឹត្តិការណ៍ប្រណាំងនេះបញ្ចប់ទៅដោយភាពជោគជ័យបាទទាំងបច្ចេកទេសយានយន្តនិងការបច្ចេកទេសនិងការបញ្ជាយានយន្តគឺពួកគាត់រីកចម្រើនជាងឆ្នាំពីមុនច្រើនដោយសារតែគាត់បានពង្រឹងនៅទីលានផ្សេងផ្សេងហើយគាត់ស្វែងយល់ពីលក្ខន្តិកៈដែលក្រុមការងារខារ៉ាយើងបានរៀបចំអញ្ចឹងហើយគាត់កាន់តែរីកចម្រើនប្រសើរជាងមុនបានល្អយើងខ្ញុំដែលនឹងផ្នែកក្រុមការ៉ាក្តីឬក៏ organizer ផ្សេងផ្សេងនេះក្តីនឹងដែលមានផ្នែកពាក់ព័ន្ធនឹង auto sport នេះសូមជំរុញហើយក្រុមហ៊ុនដែលពាក់ព័ន្ធនឹងវិស័យនេះមានដូចជាប្រេងម៉ាស៊ីនឬក៏គ្រឿងបន្លាស់ឬក៏អីផ្សេងផ្សេងដែលពាក់ព័ន្ធនឹងវិស័យ auto sport នេះសូមជំរុញនឹងលើកទឹកចិត្ត sponsor និងកលែកមើលនឹងផ្នែកមួយនេះឲ្យបានច្រើនលោកមូហាម៉េតហ្វីទ្រីអាសរ៉ាហ្វប៊ីនរេសអ្នកប្រណាំងម៉ូតូមកពីប្រទេសម៉ាឡេស៊ីបាននិយាយថាការរៀបចំព្រឹត្តិការណ៍ប្រណាំងរបស់កម្ពុជាលើកនេះគឺពិតជាល្អប្រសើរនិងត្រឹមត្រូវស្របតាមស្តង់ដារអន្តរជាតិដោយការរៀបចំនៅប្រទេសម៉ាឡេស៊ីដែរលោកអះអាងថាធ្វើត្បិតតែពេលនេះកីឡាករកម្ពុជាមិនទាន់មានសមត្ថភាពអាចស្វែងរកលទ្ធផលល្អណាមួយជាមួយកីឡាករបរទេសក្តីតែនៅជំហានបន្តបន្ទាប់ទៀតលោកជឿជាក់ថាកីឡាករកម្ពុជានឹងមានការរីកចម្រើន So this is my first time joining this event. So I think it's quite good for the people in Cambodia. ខ្ញុំទើបតែបានចូលរួមប្រកួតក្នុងព្រឹត្តិការណ៍នេះនៅកម្ពុជាជាលើកទី1ប៉ុណ្ណោះតែខ្ញុំមើលឃើញពីការរៀបចំរបស់កម្ពុជាគឺល្អមានលក្ខណៈស្តង់ដារអន្តរជាតិដូចគេរៀបចំនៅប្រទេសម៉ាឡេស៊ីដែរអ្វីត្បិតតែពេលនេះមិនទាន់មានកីឡាករបរទេសចូលរួមប្រកួតច្រើនដូចនៅប្រទេសថៃឬនៅវៀតណាមក្តីប៉ុន្តែនៅពេលខាងមុខនឹងមានគេចូលរួមប្រកួតច្រើនដូចគ្នាហើយកីឡាករកម្ពុជាក៏នឹងមានការអភិវឌ្ឍកម្រិតសមត្ថភាពអាចដណ្ដើមបានលទ្ធផលល្អណាមួយជាមួយកីឡាករបរទេសពីវិញ្ញាសាកម្រិតខ្ពស់ជាក់ជាមិនខានដៃឡែកកីឡាករកម្ពុជាខំប៊ុនហាប់ដែលបានចូលរួមក្នុងព្រឹត្តិការណ៍ប្រណាំងកម្រិតអន្តរជាតិរៀបចំដោយក្រុមហ៊ុនការ៉ា4លើកមកហើយនោះបានអះអាងថាការបានប្រជែងជាមួយកីឡាករបរទេសបែបនេះនឹងផ្ដល់បទពិសោធន៍ថ្មីបន្ថែមទៀតដើម្បីឲ្យខ្លួនបានពង្រឹងសមត្ថភាពឈានទៅដណ្ដើមជោគជ័យពីការប្រណាំងក្រៅស្រុកនៅពេលខាងមុខវាមានការពិបាកខ្លះដែរបងបីកីឡាករគេទាំងអស់គ្នាគេសិតតែមានបទពិសោធន៍ខ្លាំងៗណាមួយមានបរទេស
ដូចជា3ប្រទេសដែលចូលរួមហ្នឹងសិតតែតារាករគេខ្លាំងខ្លាំងដែរបងគេថាចំណាប់ឆ្នាក់ជាប់អន្តរជាតិខ្ញុំអាចនឹងមើលឃើញគេហើយនឹងបានបោះសោតថ្មីថ្មីជាច្រើនដែលនឹងនាំគេនាំយកបោះសោតនេះមកចែកចែកដល់រូបខ្ញុំខ្ញុំគិតថាឆ្នាំនេះជាឆ្នាំទី4ហើយអញ្ចឹងអាចនឹងបានបោះសោតថ្មីថ្មីជាច្រើនដើម្បីទៅប្រកួតនៅអន្តរជាតិបន្តទៀតការវិឆ្នាំកន្លងមុនឆ្នាំមុនហ្នឹងខ្ញុំបានទទួលចំណាត់ថ្នាក់លេខ4ហើយឆ្នាំមុនមួយទៀតខ្ញុំទទួលចំណាត់ថ្នាក់លេខ1នៅ class B នឹងអាចធ្វើបានខ្ញុំជឿជាក់ខ្លួននោះសូមបញ្ជាក់ថាព្រឹត្តិការណ៍ប្រណាំងម៉ូតូលើវារៀបឬ Total Cup Race នេះមិនត្រឹមតែជួយលើកកម្ពស់អភិវឌ្ឍវិស័យប្រណាំងម៉ូតូនៅកម្ពុជាប៉ុណ្ណោះទេប៉ុន្តែវាជាសកម្មភាពអប់រំនិងផ្សព្វផ្សាយដល់អ្នកទស្សនាឲ្យយល់ដឹងកាន់តែច្បាស់អំពីច្បាប់ចរាចរណ៍ផ្លូវគោកតាមរយៈការផ្តល់ឱកាសឲ្យយុវវ័យនិងប្រជាពលរដ្ឋចូលឆ្លើយសំណួរឈ្នះរង្វាន់មួកសុវត្ថិភាពជុំវិញច្បាប់ចរាចរណ៍ដែលអ្នកបើកបរលើដងផ្លូវត្រូវតែដឹងនិងចូលរួមគោរពផងដែរ